តពិសោធន៍ស្នេហ៍ជួបតែការឈឺចាប់ម្ដងម្ដងស្ទើរស្លាប់ស្ទើររូរៀងចាលហើយលែងចង់ជួយទីខ្លាចរអាស្នេហ៍ខ្លាចជួបហើយប្រែជាឃ្លាតជាថ្មីម្ដងទីហត់នឹងជាបាលបេះដូងខ្លួនឯងតែគ្រាក្រោយវៃវៃក៏បានផ្លាស់ប្រែនឹងសៃនំស្នេហ៍ឲ្យបានជួបអូនវត្តមានពីសៃធ្វើឲ្យបេះដូងអង្រួនបងត្រូវការមាសងួនមកថ្នមថែឆ្លើយចាស់បានទេអូខេថាស្នេហ៍មកប្រាប់មកណានួលអងបងចាំចម្លើយបើមិនទាន់ស្នេហ៍កុំឆ្លើយអណិតបានទេត្រានត្រៃស្នេហ៍អូនខ្លាំងហើយដកចិត្តពីអូនមិនបានឡើយបងសង្ឃឹមថាអូនឆ្លើយព្រមស្នេហ៍បងបើមិនទាន់ស្នេហ៍កុំឆ្លើយអណិតបានទេត្រានត្រៃស្នេហ៍អូនខ្លាំងហើយដកចិត្តពីអូនមិនបានឡើយបងសង្ឃឹមថាអូនឆ្លើយថាស្នេហ៍បងយកតអូនសញ្ញាតែផ្ទះនោះវាគួរតដាក់ឈ្មោះអូនមិនមែនជាឈ្មោះបងទេឈ្មោះបងនិងឈ្មោះអូនវាមិនខុសគ្នាទេណាបន្តិចទៀតទៅយើងនឹងរៀបការជាមួយគ្នាម៉ែសំបងនេះឯងនៅល្ងងដល់ណាទៀតហ៎រឿងអីម៉ែមិនបាច់ទេសិតអីនោះទេម៉ែនេះម៉ែចង់ឲ្យខ្ញុំធ្វើអីមកគេຕົកចិត្តឯងដល់ថ្នាក់នេះហើយវាយកមកដាក់ឈ្មោះឯងតែម្ដងទៅវាមានតើតោះអីគឺតន់ណាម៉ែព្រោះថាខ្ញុំនឹងមិនអាចរៀបការជាមួយគេទេសំអូអើយអ្វីអ្វីវាមិនទៀងទាត់ទេបើទុំស្រវាយកមកទុកក្នុងដៃតែម្ដងនោះមិនល្អទេចាំដល់ថ្ងៃដែលកូនរៀបការជាមួយវេលៃចាំវាតែឲ្យគេវិញក៏បានដែរវានាំតែចំណាយអាថ្លៃវានោះអត់ប្រយោជន៍ទេម៉ែវាមិនអស់ប្រមាណនោះទេតែយើងធ្វើនេះវាមិនត្រឹមត្រូវទេណាម៉ែតែគេល្ងងខ្លួនឯងមិនមែនកូនជាអ្នកល្ងងឯណាអូយសំបោអីសំបោអញក៏ល្ងងអីដល់ខ្លះនេះ
ហើយដេកណារត់ទៅដេកសិនហេទៅណាអីចាំកិច្ចទៅណាណានិយាយគ្នាសិនណាននេះអញមកលោឡាស់នៅទីនេះក៏អីប្រាប់ហើយថាពីអតីតនឹងយកទៅសងទៅសងតែវាច្រើនអតីតហើយណាអ្នកស្រីមើលមុខមាត់ស្រីស្អាតបាតណាតែស្បែកមុខអ្នកស្រីក្រាស់ខ្មឹកមានលុយហើយបែរជាមិនចង់សងគេអូយបធោឲ្យខ្ញុំមិនគួរណាមកជួបដូចអ្នកស្រីចាន់ថាអីអញ្ចឹងសោះណែអ្នកស្រីនេះនេះមកឯងនៅតែលោឡាអញ្ចឹងទៀតណាយើងនេះមិនសងឯងនោះទេឯងនិយាយអញ្ចឹងផងហ៎ចំពាក់លុយគេចង់បោកគេស្រស់ស្រស់ចាំមើលយើងនឹងប្តឹងឯងឲ្យដឹងគ្នាម្ដងសុំអញ្ចឹងអ្នកស្រីនេះអើយតែដេកហើយទៅឲ្យដេកណាកិច្ចទៅណាអ្នកស្រីទៅខ្ញុំធ្វើតាមតម្រូវការម៉ែគ្រប់បែបយ៉ាងទាំងអស់ម៉ែនៅត្រូវការឲ្យខ្ញុំទៀតតែវាមិនគ្រប់គ្រាន់នោះទេសំអងចោលកំណត់ចាស់របស់ឯងនោះតែគ្រាក្រោយវៃវៃក៏បានណែបងប្រកបណែនួនល្អមកចាំចាំឡើThank you.
រៀងធូរចាក់ទេម៉ែអើយម៉ែនេះទៀតហើយមែនទេសំអងលុយ30ម៉ឺនដុល្លារនៅក្នុងបញ្ជីអញហើយមែនទេទេខ្ញុំធ្វើមិនបានទេអ្នកឃើញហើយមិនថាអញ្ចឹងហ៎ឃើញមកចាប់បំណុលគេមកនិយាយអីជាមួយនឹងម៉ែខ្លះខ្ញុំធ្វើមិនបានទេបើខ្ញុំធ្វើបែបហ្នឹងខ្ញុំនេះមិនមែនជាមនុស្សទេម៉ែកូនរមើកូនអញនេះវាមិនដូចជាម៉ែឯងនោះទេខ្ញុំនឹងឯម៉ែរមើកូនខ្ញុំរមើកូនត្រង់ណាទៅម៉ែខ្ញុំខំធ្វើការរលុយឲ្យម៉ែតាមធម្មតាហើយតើតែវាមិនគ្រប់គ្រាន់នោះទេសំអងចាប់បំណុលចាស់របស់ឯងនោះបាក់អីសងគេអស់ហើយនៅនេះបាក់អីសងគេអស់ហើយនេះម៉ែនេះវានឹងសបាយចិត្តតែហ่าក៏កំពុងតែបងរំលោះអាកបោនេះម៉ែសួរអីណាអញខ្លាចនឹងម៉ែមកអញខ្លាចនឹងម៉ែមកអញនេះតើអញចង់ឲ្យយើងសុខសប្បាយឬក៏អញចង់ឲ្យយើងទៅងាប់ឆាប់បើសិនជាអញ្ចឹងមែនម៉ែនៅទៅងាប់ឆាប់ហើយអញមើលម៉ែនឹងទៅច្បាច់កោអញចាំមើលទៅម៉ែម៉ែដូចជាព្រះដាស់ពេកហើយនេះនេះកបោនេះលោកក៏បានម៉ែស្ដាប់ទៅហើយនឹងបើសិនជាអញ្ចឹងមែនអញចង់ឲ្យម៉ែស្ដាប់ទៅវាល្អជាងម៉ែខ្ញុំនេះខំធ្វើគ្រប់បែបយ៉ាងដើម្បីម៉ែហេតុអីបានម៉ែនិយាយអញ្ចឹងខ្ញុំធ្វើតាមតម្រូវការម៉ែគ្រប់បែបយ៉ាងទាំងអស់ម៉ែនៅត្រូវការឲ្យខ្ញុំទៀតតែឥឡូវនេះអញមិនអាចស្ដាប់ម៉ែទេលុយលើកោហេតុអីក៏អញមិនសប្បាយទេបានទេម៉ែបានទេសុំជួយទៅម៉ែអូអាកបោអាកលងងអីក៏វាមិនស្ដាប់ខ្ញុំតតែស្ដោះចាំមើលយើងតាទៀតលុយអាចតតាមកាន់
ះឲ្យចាំជាងកន្លះម៉ោងទៅហើយទៅតោះឃើញមកទៀតយោថាចាញ់បោកចាញ់បោកមែនខាត់ពេលអត់ប្រយោជន ជាខំមកណាម៉ែអើប្រាប់ទៅថាផ្ទះតែរៀបរយហើយអស់ហើយអើអូខេថាណាបងប្រកបណាដួលអងបងចាប់ចំឡាបងឲ្យយើងនិយាយក៏បានមិនបាច់ទេម៉ែចាំខ្ញុំចំណែននិយាយក៏បានអឺអញ្ចឹងនិយាយទៅអឡូចន្ទ្រាម៉ាក់របស់អូនយ៉ាងម៉េចទៅហើយចាបងសំបោម៉ាក់កំពុងតែនៅក្នុងបន្ទប់ពេទ្យកាតែខ្ញុំខ្លាចបងនីយោអត់តឃើញលាក់ចាំងណាអើយខ្ញុំដឹងថាប៉ែតប៉កែតែខ្ញុំបារម្ភពីម៉ាក់ចូលបងសំបោររួចរស់ហើយនៅនៅខាងនេះមិនជាបញ្ហាទេអូនបងចាប់ចៃរៀបរយអូនកុំបារម្ភណាអញ្ចឹងបាក់ចកុំម៉ែចន្ទ្រាមើលថែសុខភាពខ្លួនឯងផងបងស្រឡាញ់អូនបងសំបង
អត់អីអត់អីក៏ខ្ញុំក្បត់អត់តង់ទេក៏ដៃបែបនេះអត់អីទៅកើតអីណាមកI don't know.
ដាច់ចិត្តទៅហើយឯងអូចាខ្ញុំនេះទៅហើយណាណៃលុយអញទុកចាយទៅហើយនេះក៏សូមផ្ញើសារឲ្យម្ចាស់ផ្ទះថ្មីគេផងណាបើមានឱកាសខ្ញុំនឹងមកលេងទៀតនេះថ្ងៃនេះដូចជាចិត្តល្អម្ល៉េះត្រូវឆ្នាំទីដឹងចាំយកបន្តិចខ្ញុំយកថ្នាំឲ្យវិសាចន្ទ្រាសំបោរគេមិនមកទេអើកូនមិនបានជិះនៅយំមានថ្ងៃខ្ញុំជួយបានអត់មិនបាច់មកចង់ជួយទេខ្ញុំមិនត្រូវការអ្នកណាជួយខ្ញុំទាំងអស់ហ្នឹងបងសបងនៅទីអត់ណាបងសបងរកអីគេហ្នឹងអ្នកនាងមកចាស់ទាំងគេរើចេញអស់ហើយលោកគាត់ប្រាប់ខ្ញុំថាគាត់ត្រូវរង្វាន់ធំរកទិញផ្ទះថ្មីតែខ្ញុំអត់ដឹងគាត់នៅណាទេហើយសងគេពីដើមភូមិរហូតដល់ចុងភូមិឡើងអស់រាប់ពាន់ដុល្លាររង្វាន់ធំហ៎នឹងឯងខ្ញុំអរគុណមកច្រើនហើយជួយខ្ញុំទៅសិនណាចាអត់អីទេអូនបាហាជាសងសាកូនយាយនឹងហើយមកទៅស្អាតណាស់នេះឡាដាក់លក់នៅកណ្ដាលនៃថាសំបោអត់បានទិញផ្ទះនឹងហេតុអីតែសំបោហេតុអីបងធ្វើចឹងដាក់អូនមានអូនទៅជាមិនយល់ពីបងសោះសំបោ$30,000តែលោកប្រាបានផ្សារទុកអើពេលនេះបានលីអើចាំអញមិនខិតទៅមកទៀត
ដីអ្នកគ្រូខ្ញុំមានអាការៈថាឈឺក្បាលខ្លាំងបាទចឹងញ៉ាំនេះរងពីក្របណាបាទអស់ម៉ែនេះគ្រូចាអរគុណអរគុណនាងកុំអីណាណានេះគឺឡងទៀតហើយកុំគិតខ្លែអីណាហើយមានរឿងអីហ្នឹងខែអ្នកនាងនេះចង់សម្លាប់ខ្លួនណាអត់ទេខ្ញុំហ្នឹងឯងចង់សម្លាប់ខ្លួនគឺអ្នកនាងហ្នឹងឯងខ្ញុំបានសម្លាប់ខ្លួនទេប្រកបណាណែលោកខ្ញុំធ្វើទង្វើល្ងង់ចឹងឯងព្រោះខ្ញុំល្ងងមកវាគ្រប់គ្រាន់ហើយមិនមិនបានជានាងយំពីនឹងអីខ្ញុំជួយបានអត់មិនបាច់មកចង់ជួយទេខ្ញុំមិនត្រូវការអ្នកណាជួយខ្ញុំទាំងអស់តែខ្ញុំមើលតែនាងនេះដូចនឹងប្រក្តីមកទេណាលោកនេះខ្ញុំប្រក្តីតានេះតែនាងនៅខកខ្លួនឯងទៀតហ៎បាយជិះខ្ញុំកើតអីក៏វាមិនតោះស្អីនឹងតាក់តោឲ្យនឹងលោកណាអឺត្រូវតាវាមានតាក់តោអីមួយខ្ញុំខ្ញុំនេះគិតផុតខ្លួនឯងហើយព្រោះថាមើលឫកពីអ្នកនាងនេះដូចជាចង់លួចសម្រាប់ខ្លួនមិនហ៎ណ៎ណាគេតែដឹងឈរយំលេងបែបនេះណ៎ណាក៏គេគិតថាអ្នកនាងនេះចង់សម្រាប់ខ្លួនដែរចាគឺខ្ញុំមិនបានចង់សម្រាប់ខ្លួនទេខ្ញុំរឹងមាំនឹងតស៊ូចំពោះគ្រប់ឧបសគ្គទាំងអស់អត់តែខ្ញុំមិនដឹងមានអ្នកណាគេថានាងឈួតអឺយើងអត់ទួនទីខ្ញុំទេខ្ញុំទៅទេបានទេបាច់មកធ្វើ
សភាពបរោះខ្លាំងខ្លាយអីព្រោះថានៅលើលោកនេះសម័យនេះវាគ្មានទេសភាពបរោះពិតហើយអ្នកនាងនេះស្អប់មនុស្សប៉ុស្មែនទេមែនទេអញ្ចឹងខ្ញុំទៅទេខាតពេលខ្ញុំមែនOh